គ្រោះថ្នាក់ធ្លាក់យន្តហោះចម្បាំងក្រាច់ធុនF16មួយបានកើតឡើងនៅរុស្ស៊ីលម្សិលមិញនៅលើមូលដ្ឋានរបស់អូតង់មួយនៅជិតក្រុងអាល់បាសេតនិងស្ថិតនៅចម្ងាយ256ម៉ែត្របែកអាគ្នេយ៍នេះទីក្រុងម៉ាឌ្រីតប្រទេសអេស្ប៉ាញក្នុងចំណោមជនរងគ្រោះស្លាប់មានជនជាតិបារាំង8នាក់និងជនជាតិក្រិកពីរនាក់នេះជាការជូនដំណឹងរបស់លោកម៉ារីយ៉ាណូរ៉ាហ៊ុយប្រមុខរដ្ឋាភិបាលអេស្ប៉ាញ ព័ត៌មាននេះត្រូវបានប្រកាសបញ្ជាក់ពីសំណាក់រដ្ឋមន្ត្រីក្រសួងការពារជាតិបារាំងដែរគ្រោះថ្នាក់ធ្លាក់យន្តហោះក៏បានបណ្តាលឲ្យមានអ្នករងរបួសជាច្រើនរូបដែរក្នុងនោះមានជនជាតិបារាំង6នាក់ដែលត្រូវរងរបួសជាទម្ងន់យន្តហោះចម្បាំងក្រេតធុនF16ដែលបើកបរដោយពីលត់ក្រេតបានរងគ្រោះថ្នាក់ធ្លាក់នៅពេលហោះចេញបានបន្តិចនិងបានទៅប៉ះទង្គិចបុកយន្តហោះ5គ្រឿងផ្សេងទៀតដែលស្ថិតនៅលើមូលដ្ឋានតបអាកាសនេះ យន្តហោះទាំងនេះកំពុងតែត្រៀមរួមចាំការអនុញ្ញាតនៅមុនពេលហោះចេញពីមូលដ្ឋានក្នុងចំណោមយន្តហោះទាំង5គ្រឿងនោះក៏មានយន្តហោះប្រដេញបារាំង4គ្រឿងដែរគឺ2គ្រឿងធុនមីរ៉ាសនិង2គ្រឿងទៀតធុនរ៉ាហ្វាល់ការបុកទង្គិចនេះបានបង្កឲ្យផ្ទុះឆាបឆេះយ៉ាងសន្ធោសន្ធៅដោយយន្តហោះទាំងអស់សុទ្ធតែចាក់ប្រេងសាំងពេញៗនៅមុនពេលចេញបំពេញបេសកកម្មសូមបញ្ជាក់ថាអ្នករងគ្រោះស្លាប់មានបុគ្គលិក ដែលធ្វើការនៅលើមូលដ្ឋានយន្តការីនិងពីលត់មូលដ្ឋានតបអាកាសនៅអាល់បាសេតក្នុងប្រទេសអេស្ប៉ាញបានទទួលស្វាគមន៍ក្រុមពីលត់បើកបរយន្តហោះដែលមកពីប្រទេសសំខាន់ៗនិងដែលជាសម្ព័ន្ធមិត្តរបស់កងទ័ពអូតង់មកទល់ពេលនេះកងទ័ពអាកាសចំនួន700នាក់ដែលមានវត្តមាននៅទីនោះចំណែកប្រទេសបារាំងវិញបានបញ្ជូនបុគ្គលិករបស់ខ្លួនប្រមាណជា100នាក់ដើម្បីទៅចូលរួមក្នុងកម្មសិក្សាថ្នាក់ជាន់ខ្ពស់មួយដែលគេបំរុងទុកសម្រាប់ការបង្